ថ្ងៃនេះនាំអារម្មណ៍បងប្អូនមកមើលជាមួយនឹងវិឡាក្រោយសាលាខណ្ឌរសីកែវនិយាយរួមវិឡានេះគឺធំស្អាតមែនតើទីធ្លាទលាយបន្តិចទៀតខ្ញុំនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅមើលជុំវិញផ្ទះប៉ុន្តែឥឡូវចង់ប្រាប់ព័ត៌មានសិនថាវិឡានេះហាពីមុនតម្លៃ4លានឥឡូវហ្នឹងគាត់លក់2លាន9សំខាន់ណាទំហំដីធំមែនតើទំហំដី47ម៉ែត្រគុណឲ្យ82ម៉ែត្រទំហំផ្ទះ25ម៉ែត្រគុណឲ្យ24កម្ពស់2ជាន់ដូចឃើញនៅខាងក្រោយខ្នងខ្ញុំមុននឹងអញ្ចឹងណាចាប្លង់រឹង3094ការ៉េហើយដីជាក់ស្ដែងដល់ទៅ3854ម៉ែត្រការ៉េក្នុងនោះមានបន្ទប់គេង7បន្ទប់គេងធំធំអាចតំណតំណងមកមើលផ្ទាល់បានព្រោះស្អាតខ្លាំងមែនតែនចាសំខាន់គឺមានឃ្លាំងខាងក្រោយនិងទៀតតែអត់បូកជាមួយគ្រឿងម៉ាស៊ីនដែលមាននៅក្នុងឃ្លាំងណាអវ៉ាន់មួយចំនួនគឺមានការផ្ដល់ជូនឲ្យទីធ្លាដោយទាំងអស់គ្នាឃើញអញ្ចឹងចាទំហំដីធំផ្ទះចាភូមិគ្រឹះដ៏ស្កឹមស្កៃហើយសល់ដីទលាយមែនតែនដែលខាងមុខមិញយើងឃើញចាធ្វើកម្មវិធីអីគឺដាក់ទុកមកអែមហើយជុំវិញផ្ទះគឺមានដំណាំហូបផ្លែចាបន្លែបការៀបចំមកគឺស្តង់ដាហ្មងមានរោងឡានចាមានផ្ទះសម្រាប់អឺគេហៅថាអ្នកដែលគាត់ជួយមើលការខុសត្រូវស្នាក់នៅដាច់ដライមានជាមួយនឹងរោងកញ្ចុះខាងមុខផ្ទះអូយផ្ទះនេះចាអ្នកណាបានគឺចាដូចត្រូវរង្វាន់ធំអញ្ចឹងណាចាព្រោះដោយសារតម្លៃពីមុនណាចាគឺធៀបមួយឥឡូវគឺខុសគ្នាច្រើនមែនតើចាអញ្ចឹងទាំងអស់គ្នាអាចតំណតំណងមកមើលឲ្យបានមុនគេដើម្បីធ្វើការសិក្សាអំពីទីតាំងនឹងបន្ថែមថាពិតជាតម្លៃល្អដូចខ្ញុំនិយាយអត់ចាហើយក៏ត្រូវទុកពេលសិក្សាទៅលើហិរញ្ញវត្ថុដើម្បីធ្វើការជជែកជាមួយនឹងម្ចាស់ផ្ទាល់តនម្ចាស់ចង់លក់តម្លៃគឺពិសេសល្អខ្លាំងខ្លាំង OK ចា inbox មកនាងខ្ញុំបុតច័ន្ទរស្មីជួបគ្នានៅទីតាំងផ្ទះផ្ទាល់ក៏បានដែរណាចា bye bye.